កោះតៃវ៉ាន់គឺជាកោះមួយដែលមានទីតាំងស្ថិតនៅភាគខាងត្បូងឈៀងខាងកើតនៃសាធារណរដ្ឋប្រជាមានិតចិនកត្រឹមឆ្នាំ2018កោះមួយនេះមានប្រជាជនជាង23លាននាក់និងមានរបបនយោបាយដឹកនាំប្រទេសហើយថែមទាំងប្រកាសថាខ្លួនគឺជាទឹកដីឯករាជ្យទៀតផងបើទោះបីជាមកដល់ពេលបច្ចុប្បន្នតៃវ៉ាន់ត្រូវបានគណៈបកគូមីនតាំងដែលជាគណៈបកកាន់អំណាចនៅលើកោះនេះអះអាងថាវាជារដ្ឋស្របច្បាប់របស់ចិនទាំងមូលក៏ដោយក៏ដែនដីដែលមានផ្ទៃក្រឡាត្រឹមតែជាង36,000គីឡូម៉ែត្រការ៉េនេះគ្រាន់តែជាខេត្តមួយរបស់មហាយចិនតែប៉ុណ្ណោះនេះបើតាមរដ្ឋធម្មនុញ្ញរបស់សាធារណរដ្ឋប្រជាមានិតចិនជាដំបូងគេត្រូវស្វែងយល់ចាប់តាំងពីសម័យកាលនៃការដួលរលំរបបរាជានិយមនៅប្រទេសចិនជាមុនសិនដោយយើងបានដឹងហើយថាសុនយ៉ាត់សេនគឺជាបិតាបដិវត្តផ្ដួលរលំរបបរាជានិយមចិនដែលបានចាប់ផ្ដើមនៅឆ្នាំ1911កាលនោះព្រះអង្គម្ចាស់ពូជីដែលជាខ្សែស្រឡាយរាជវង្សឈិងនិងត្រូវជារាជវង្សចុងក្រោយនៃអាណាចក្រចិនបានបញ្ជាឲ្យមេតបយិនស៊ីខៃទៅបង្ក្រាបក្រុមបដិវត្តរបស់សុនយ៉ាត់សេនក៏ប៉ុន្តែមេតបរូបនេះបែរទៅជាចរចាត្រូវរើគ្នាជាមួយក្រុមបដិវត្តហើយក្បត់នឹងព្រះអង្គម្ចាស់ពូជីទៅវិញរហូតដល់របបរាជានិយមនៅប្រទេសចិនទុនដៃជើងបន្តិចម្ដងបន្តិចម្ដងនិងត្រូវបានរំលាយចោលតែម្ដងបន្ថែមលើនោះបន្ទាប់ពីព្រះមហាក្សត្រដាក់រាជមិនដល់មួយឆ្នាំផងលោកមេតបយិនស៊ីខៃដែលជាបុគ្គលមួយរូបដែលព្រះអង្គម្ចាស់ពូជីធ្លាប់តែងតាំងជានាយករដ្ឋមន្ត្រីបានសម្រេចបង្កើតរបបសាធារណរដ្ឋឡើងនៅថ្ងៃទី12ខែកុម្ភៈឆ្នាំ1912ហើយដោយសារមានទ័ពនៅក្នុងដៃយ៉ាងពេញទីលោកបានតែងតាំងខ្លួនឯងគឺជាប្រធានាធិបតីនៃរបបថ្មីនេះទៀតផងសូមទាញអារម្មណ៍លោកអ្នកឲ្យបានដឹងបន្តិចថាសុនយ៉ាត់សេននិងយិនស៊ីខៃសិតតែធ្លាប់ប្រកាសបង្កើតរបបសាធារណរដ្ឋឡើងរៀងរៀងខ្លួនក៏ប៉ុន្តែមិនទាន់មាននរណាម្នាក់ជាប្រធានាធិបតីផ្លូវការនៅឡើយនិយាយម្យ៉ាងទៀតមុននឹងអតីតមេតបយិនស៊ីខៃកាន់តំណែងជាប្រធានាធិបតីនៃរបបសាធារណរដ្ឋនោះសុនយ៉ាត់សេនធ្លាប់ប្រកាសបង្កើតរបបសាធារណរដ្ឋនេះម្ដងរួចមកហើយកាលនោះគឺនៅថ្ងៃទី1ខែមករាឆ្នាំ1912ក្រុមបដិវត្តដែលដឹកនាំដោយសុនយ៉ាត់សេនបានប្រកាសបង្កើតសាធារណរដ្ឋចិនឡើងក៏ប៉ុន្តែលោកមិនទាន់បានទទួលជោគជ័យក្នុងការផ្ដួលរំលំរបបរាជានិយមទាំងស្រុងនោះទេលុះដល់ខែកុម្ភៈឆ្នាំ1912ក្រោយពីព្រះអង្គម្ចាស់ពូជីបានសម្រេចចិត្តទាំងបង្ខំក្នុងការដាក់រាជក្រោមការគៀបសង្កត់ពីអតីតនាយករដ្ឋមន្ត្រីរបស់ខ្លួនគឺលោកយិនស៊ីខៃទើបរបបរាជានិយមរបស់រាជវង្សនេះដែលបានដឹកនាំប្រទេសចិនតាំងពីឆ្នាំ1644ត្រូវបានដួលរលំទាំងស្រុងដោយសារតែយិនស៊ីខៃមានស្នាដៃក្នុងការជួយជ្រោមជ្រែងខាងឧទាមក្នុងការធ្វើបដិវត្តនិងមានអំណាចតបផងនោះលោកប្រធានាធិបតីបណ្ដោះអាសន្នសុនយ៉ាត់សេនដែលបានគ្រប់គ្រងចិនត្រឹមតែជាង2ខែនោះបានប្រគល់តំណែងប្រធានាធិបតីឲ្យយិនស៊ីខៃយិនស៊ីខៃបានស្បត់ចូលកាន់តំណែងជាប្រធានាធិបតីនៅថ្ងៃទី10ខែមីនាឆ្នាំ1912និងឡើងកាន់តំណែងជាប្រធានាធិបតីផ្លូវការនៅថ្ងៃទី10ខែតុលាឆ្នាំ1913មកដល់ចំណុចនេះសូមប្រិមិត្តចាប់អារម្មណ៍ថាកោះតៃវ៉ាន់ដែលដាក់ឈ្មោះខ្លួនឯងថាសាធារណរដ្ឋចិននៅតែចាត់ទុកលោកសុនយ៉ាត់សេនដែលធ្លាប់កាន់កាប់តំណែងជាប្រធានាធិបតីជាង2ខែនោះជាប្រធានាធិបតីទី1នៃរដ្ឋស្នងរបស់របបរាជានិយមដដែលឬនិយាយឲ្យងាយយល់កោះតៃវ៉ាន់ចង់អះអាងថាសុនយ៉ាត់សេនជាអ្នកផ្ដួលរំលំរបបរាជានិយម
ហើយនេះហើយក៏តៃវ៉ាន់ត្រូវតែជារដ្ឋឯករាជ្យដែលត្រូវដឹកនាំដោយចិនទាំងមូលយើងនឹងស្វែងយល់ទាំងអស់គ្នាថាហេតុអ្វីបានជាគេហ៊ានអះអាងបែបនេះគណៈបកគូមីនតាំងដែលត្រូវបានបង្កើតឡើងដោយសុនយ៉ាត់សេននៅតែជាគណៈបកកាន់អំណាចនៅកោះតៃវ៉ាន់រហូតដល់បច្ចុប្បន្នគូមីនតាំងឬគណៈបកជានិយមចិនត្រូវបានបង្កើតឡើងនៅថ្ងៃទី24ខែសីហាឆ្នាំ1912មូលហេតុនៃការបង្កើតគណៈបកនេះឡើងដោយលោកសុនយ៉ាត់សេនចង់ប្រមូលកម្លាំងប្រឆាំងនឹងប្រធានាធិបតីយឺនស៊ីខាយពីព្រោះការលោកលះបង់តំណែងប្រធានាធិបតីឲ្យយឺនស៊ីខាយគឺជាការលះបង់ដោយបង្ខំចិត្តដែលបណ្ដាលមកពីកម្លាំងតបខ្សោយនៅក្នុងខែធ្នូឆ្នាំ1912ចិនបានបង្កើតការបោះឆ្នោតសភាជាតិលើកដំបូងបង្អស់និងប្រព្រឹត្តទៅដោយរលូនហើយការបោះឆ្នោតនោះគណៈបករបស់លោកសុនយ៉ាត់សេនបានឈ្នះយ៉ាងភ្លុកទឹកភ្លុកដីក្នុងចំណោមគណៈបកនយោបាយចិនទាំងអស់រួមទាំងគណៈបកកណ្ដាលអំណាចរបស់លោកយឺនស៊ីខាយផងដែរបើទោះបីជាយ៉ាងនេះក្តីយឺនស៊ីខាយមិនសុខចិត្តនឹងលទ្ធផលបោះឆ្នោតនោះទេហើយក៏បានរៀបចំផែនការសម្រាប់មន្ត្រីជាន់ខ្ពស់របស់គណៈបកគូមីនតាំងដែលគ្រោងនឹងឡើងធ្វើជានាយករដ្ឋមន្ត្រីទៀតផងមន្ត្រីជាន់ខ្ពស់នោះគឺលោកសុងសាវសេនត្រូវបានគេបាញ់សម្លាប់ក្នុងអំឡុងពេលរងចាំរថភ្លើងក្នុងពេលធ្វើដំណើរទៅរដ្ឋធានីប៉េកាំងគតិកម្មដែលមានក្រុមតម្រុយជាច្រើនបានបង្ហាញថាបានកើតមានឡើងពីផែនការយឺនស៊ីខាយនេះបង្កឲ្យមានចំនួនកាន់តែខ្លាំងរវាងអ្នកគ្រប់គ្រងគណៈបកគូមីនតាំងនិងគណៈបករបស់យឺនស៊ីខាយចំនួនរវាងគណៈបកនយោបាយចិនធំទាំងពីរបន្ទាប់ពីបោះឆ្នោតហើយនោះធ្វើឲ្យលោកសុនយ៉ាត់សេនដែលធ្លាប់ជោគជ័យក្នុងការធ្វើបដិវត្តផ្ដួលរំលំរបបរាជានិយមចាប់ផ្ដើមធ្វើបដិវត្តជាលើកទី2ក្នុងគោលបំណងផ្ដួលរំលំរដ្ឋាភិបាលរបស់យឺនស៊ីខាយក៏ប៉ុន្តែគួរឲ្យសោកស្ដាយដែលមានកម្លាំងទ័ពតិចពេកបដិវត្តលើកនេះត្រូវបានបរាជ័យទាំងស្រុងហើយលោកសុនយ៉ាត់សេនថែមទាំងរត់ទៅប្រទេសជប៉ុនបរាជ័យរបស់សុនយ៉ាត់សេនបានធ្វើឲ្យយឺនស៊ីខាយប្រមូលអំណាចទាំងអស់មកដោបក្តាប់តែម្នាក់ឯងដោយគ្មាននរណាហ៊ានងើបប្រឆាំងឡើយប្រធានាធិបតីយឺនស៊ីខាយមិនចេះដឹកនាំប្រទេសតាមបែបសាធារណរដ្ឋឡើយហើយ4ឆ្នាំក្រោយបន្ទាប់ពីបាត់បង់របបរាជានិយមគឺនៅខែធ្នូឆ្នាំ1915យឺនស៊ីខាយបានបែកគំនិតបង្កើតរបបនេះឡើងវិញនិងតាំងខ្លួនជាអធិរាជថែមទៀតគូកត់សម្គាល់ថាឈ្មោះអធិរាជដែលត្រូវបានប្រសិទ្ធនាមឲ្យខ្លួនឯងនោះយឺនស៊ីខាយមិនត្រូវគេគោរពកោតខ្លាចនិងស្ដាប់តាមឡើយក្រោយមកទៀតឡើងធ្វើជាស្ដេចមិនទាន់បានមួយឆ្នាំផងគឺនៅថ្ងៃទី22ខែមីនាឆ្នាំ1916យឺនស៊ីខាយបានប្រកាសរំលាយរបបរាជានិយមនឹងបោះបង់ឈ្មោះជាអធិរាជដោយធ្វើការដឹកនាំប្រទេសចិនក្នុងនាមជាប្រធានាធិបតីវិញនៅថ្ងៃទី6ខែមិថុនាឆ្នាំ1916យឺនស៊ីខាយបានទទួលមរណភាពដោយសារជំងឺក្រោយមរណភាពនេះអតីតមេទ័ពរបស់លោកបានយកទ័ពក្រោមបង្គាប់ទៅបម្រើប្រយោជន៍របស់ពួកគេនិងរស់នៅដោយស្ដេចត្រាញ់រៀងៗខ្លួនអស់អំឡុងរយៈពេលជាង10ឆ្នាំបន្ទាប់ពីមរណភាពរបស់យឺនស៊ីខាយប្រទេសចិនគ្មានអ្នកដឹកនាំពិតប្រាកដឡើយពីព្រោះរដ្ឋបាលកណ្ដាលគ្រប់គ្រងបានតែក្នុងរដ្ឋធានីប៉េកាំងតែប៉ុណ្ណោះខណៈតំបន់ផ្សេងផ្សេងទៀតអ្នកមានឥទ្ធិពលយកទៅគ្រប់គ្រងដោយរដ្ឋឯករាជ្យអញ្ចឹងបើតាមការវាយតម្លៃពលរដ្ឋចិនក្នុងរយៈពេលនោះរងទុក្ខវេទនាយ៉ាងខ្លាំងងាកមកក្រោយបន្តិចអំឡុងពេលនោះដែរគណៈបកជានិយមគូមីនតាំងរបស់សុនយ៉ាត់សេនបានចាប់ដៃជាមួយគណៈបកកុម្មុយនីស្តចិនបើទោះបីជាក្រុមទាំងពីរមានចំហផ្សេងគ្នាក៏ដោយពួកកុម្មុយនីស្តចង់បង្កើតរដ្ឋកុម្មុយនីស្តនិងលុបបំបាត់វណ្ណៈសក្តិភូមិដែលនៅសេសសល់ពីរបបរាជានិយមឲ្យអស់ក៏ប៉ុន្តែគូមីនតាំងផ្ដោតសំខាន់ទៅលើការបង្ក្រាបពួកស្ដេចត្រាញ់ដើម្បីបង្រួបបង្រួមជាតិ
ក្នុងការនាំប្រទេសឲ្យមានវិស័យឧស្សាហកម្មលូតលាស់សុនយ៉ាត់សេនថែមទាំងមានកិច្ចប្រតិបត្តិការវិស័យយោធាជាមួយចាងខៃជៀកដែលជានាយកសាលាទាហានហ្វឹកហ្វឺនមួយនៅខេត្តខ្វាងតុងប្រទេសចិនផងដែរបន្ទាប់ពីលោកសុនយ៉ាត់សេនបានទទួលមរណភាពដោយរោគមហារីកថ្លើមនៅឆ្នាំ1925តំណែងគណៈបក្សជាតិនិយមចិននេះត្រូវបានផ្ទេរឲ្យលោកចាងខៃជៀកចាងខៃជៀកជាមនុស្សមិនចូលចិត្តពួកកុម្មុយនីសនោះទេនៅពាក់កណ្តាលឆ្នាំ1926នាយកសាលាទ័ពរូបនេះបានបើកប្រតិបត្តិការកងទ័ពទ្រង់ទ្រីធំមួយនិងបានដណ្ដើមទឹកដីដែលធ្លាប់បានកាន់កាប់ដោយពួកស្ដេចត្រាញ់និងផ្ដួលរំលំរដ្ឋាភិបាលនៅរដ្ឋាភិបាលប៉េកាំងកិត្តិកម្មឆ្នាំ1927ចាងខៃជៀកមានទ័ពនៅក្នុងដៃកាន់តែធំហើយបានវាយបានទឹកដីមួយផ្នែកធំក្នុងប្រទេសចិននិងជាពិសេសគឺដណ្ដើមបានទីក្រុងណានជីងនិងទីក្រុងសៀងហៃដែលជាទីក្រុងពាណិជ្ជកម្មដ៏ធំរបស់ប្រទេសចិនទៀតផងដោយសារជាមនុស្សមិនចូលចិត្តពួកកុម្មុយនីសឬប្រហែលលោភលន់ចង់ក្តោបក្តាប់អំណាចទាំងមូលចាងខៃជៀកបានបើកប្រតិបត្តិការដ៏ធំមួយទៀតនៅខែមេសាឆ្នាំ1927ដោយធ្វើការសម្លាប់ពួកកុម្មុយនីសយ៉ាងរង្គាលបើទោះបីជាក្រុមនេះអ្នកធ្លាប់រួមរស់ជាមួយសុនយ៉ាត់សេនដែលជាសម្ព័ន្ធមិត្តខ្លួនក៏ដោយពួកកុម្មុយនីសដែលនៅរស់បានរត់គេចខ្លួនទៅតាមទីជនបទដើម្បីបង្រួបបង្រួមគ្នាសារជាថ្មីចំណែកឯចាងខៃជៀកបានប្រកាសបង្កើតរបបសាធារណរដ្ឋថ្មីមួយដោយយកទីក្រុងណានជីងជាទីក្រុងរដ្ឋបាលក្រោមការដឹកនាំរបស់ខ្លួនសម័យការដឹកនាំរបស់ចាងខៃជៀកត្រូវបានគេឲ្យឈ្មោះថាណានជីងឌីខេតគឺចាប់ពីឆ្នាំ1928ដល់ឆ្នាំ1937ប៉ុន្តែអំឡុងពេលណានជីងឌីខេតមានសន្តិភាពតែមួយភ្លែតតែប៉ុណ្ណោះនៅឆ្នាំ1933ចលនាកុម្មុយនីសដែលត្រូវបានចាងខៃជៀកសម្លាប់យ៉ាងរង្គាលនោះបានងើបឡើងសារជាថ្មីក្រោមការដឹកនាំរបស់ម៉ៅសេតុងដែលអនាគតនៃមហាបរិសរូបនេះនឹងក្លាយជាមេដឹកនាំស្វែងរកសន្តិភាពជូនប្រជាជាតិចិនទាំងមូលចលនាកុម្មុយនីសក្រោមការដឹកនាំរបស់លោកប្រធានម៉ៅសេតុងដែលបានរៀបចំរចនាសម្ព័ន្ធថ្មីតាមបែបបទទ្រឹស្ដីម៉ាកលេនីនមានការវិវត្តខ្លួនបានល្អគួរជាទីចាប់អារម្មណ៍ម៉ៅសេតុងគឺជាមេដឹកនាំដ៏ខ្លាំងពូកែដែលបានរៀនសូត្រយុទ្ធសាស្ត្រដឹកនាំទ័ពរបស់អ្នកប្រាជ្ញបុរាណចិនស៊ុនអ៊ូនឹងចូលចិត្តអានរឿងសាមកុកបានរៀបចំយុទ្ធសាស្ត្រដឹកនាំទ័ពដ៏មានឥទ្ធិពលមួយគឺយុទ្ធសាស្ត្រទ័ពព្រៃគួរជម្រាបថាយុទ្ធសាស្ត្រទ័ពព្រៃនេះម៉ៅសេតុងបានបង្កើតពាក្យស្លោកឲ្យកងទ័ពកុម្មុយនីសចិនទន្ទេញប្រចាំថ្ងៃថាសត្រូវវាយលុកយើងដកថយសត្រូវសម្រាកយើងរំខានសត្រូវនឿយហត់យើងវាយបកសត្រូវដកយើងដេញតាមក្រោមទេពកោសលដឹកនាំដ៏ពូកែនឹងអាចការពារបានពីការព្យាយាមវាយប្រហាររបស់ចាងខៃជៀកដែលមានទ័ពច្រើននិងមានសព្វវុធទំនើបជាច្រើនដងធ្វើឲ្យប្រធានម៉ៅសេតុងមានឈ្មោះល្បីល្បាញនិងក្លាយជាមេដឹកនាំបកកុម្មុយនីសចិនដ៏មានឥទ្ធិពលមួយរូបនៅឆ្នាំ1935លុះក្រោយមកទៀតអំឡុងពេលជប៉ុនចូលលុកលុយចិនលោកចាងខៃជៀកមិនសូវដែលខ្វាយខ្វល់ឡើយពីព្រោះខ្លួនយល់ថាការកម្ចាត់ក្រុមរបស់ម៉ៅសេតុងមានសារៈសំខាន់ជាងប្រការនេះធ្វើឲ្យប្រជាជនចិនមិនចូលចិត្តចាងខៃជៀកនោះទេហើយថែមទាំងចោទថាចាងខៃជៀកជាមនុស្សក្បត់ជាតិដែលលក់ទឹកដីឲ្យជប៉ុនទៀតផងខណៈក្រុមម៉ៅសេតុងយកការប្រឆាំងនឹងជប៉ុនជាអាទិភាពធ្វើឲ្យប្រជាជនស្រឡាញ់ជាខ្លាំងនៅឆ្នាំ1939ដោយសារកត្តាសង្គ្រាមលោកលើកទី2ផ្ទុះឡើងផងដោយសារកត្តាសង្គ្រាមស៊ីវិលផងនិងកត្តាជប៉ុនលុកលុយផងនោះទឹកដីចិនត្រូវបានបែងចែកជា3ផ្នែកផ្នែកខាងកើតស្ថិតនៅក្រោមការកាន់កាប់របស់ជប៉ុនខាងលិចនិងខាងត្បូងស្ថិតក្រោមការកាន់កាប់របស់ចាងខៃជៀកចំណែកឯផ្នែកពាយ័ព្យវិញស្ថិតក្រោមការកាន់កាប់របស់បកកុម្មុយនីសម៉ៅសេតុង
អំឡុងសង្គ្រាមលោកលើកទី2ម៉ៅសេទុងមានកងទ័ពជាង1លាននាក់និងគ្រប់គ្រងដែនដីមានប្រជាជនប្រមាណជាង100លាននាក់ក្រឡេកទៅខាងចាងខៃជៀដែលទទួលបានជំនួយពីអាមេរិកមានចំនួនកងទ័ពច្រើនណាស់តែគុណភាពអន់មេទ័ពរបស់ក្រុមចាងខៃជៀត្រូវបានតែងតាំងនិងដំឡើងឋានៈតាមរយៈបកពួកនិយមដោយមិនខ្វល់ពីសមត្ថភាពឡើយហើយអំពើពុករលួយបានកើតឡើងយ៉ាងពេញទំហឹងនៅក្នុងជួរដឹកនាំរបស់កងទ័ពមេទ័ពភៀចច្រានបាននាំគ្នាបំប៉ោងចំនួនកងទ័ពព្រមទាំងឆ្លៀតកាន់កាប់របបទាហានដោយទុកឲ្យកូនទាហាននៅតាមសមរភូមិខ្វះខាតស្បៀងនិងខ្វះគ្រឿងសព្វាវុធចាងខៃជៀចាញ់សង្គ្រាមទាំងអាម៉ាស់ហើយរត់ទៅកោះតៃវ៉ាន់ធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយជាពាក្យស្លោករបស់ខ្មែរដ៏មានតម្លៃមួយក្នុងន័យនេះកតាកង្វះស្បៀងអាហារនិងងាកទៅមើលកងទ័ពរបស់ចាងខៃជៀនៅសម័យអតីតកាលនោះត្រូវស្លាប់ដោយសារជំងឺច្រើនជាងស្លាប់ដោយសារត្រូវគ្រាប់សព្វាវុធរបស់សត្រូវទៅទៀតក្រោយសង្គ្រាមលោកលើកទី2បើទោះបីជាសហរដ្ឋអាមេរិកមិនចូលចិត្តការដឹកនាំរបស់ចាងខៃជៀក៏ដោយក៏នៅតែបន្តផ្តល់ជំនួយយោធារាប់ពាន់លានដុល្លារដល់រដ្ឋបាលមួយនេះក្នុងការប្រឆាំងនឹងលោកម៉ៅសេទុងអាមេរិកមិនចង់ឲ្យចិនធ្លាក់ក្រោមការគ្រប់គ្រងរបស់ម៉ៅសេទុងដោយសារការនោះម៉ៅសេទុងក៏ទទួលបានជំនួយពីសហភាពសូវៀតផងដែរកងកម្លាំងគូមីនតាំងរបស់ចាងខៃជៀមានច្រើនជាងកងកម្លាំងបកកុម្មុយនីសរបស់ម៉ៅសេទុងដល់ទៅ4ដងកងកម្លាំងរដ្ឋាភិបាលមានដល់ទៅជាង4លាននាក់ចំណែកឯកម្លាំងម៉ៅសេទុងដែលកាលនោះគេហៅថាក្រុមឧទាមមានត្រឹមតែជាង1លាននាក់ក៏ដោយក៏ខាងលោកចាងខៃជៀដែលមានទ័ពគ្មានវិន័យនិងមានមេទ័ពគ្មានសមត្ថភាពត្រូវចាញ់ខាងលោកម៉ៅសេទុងជាបន្តបន្ទាប់នៅឆ្នាំ1948កងកម្លាំងម៉ៅសេទុងបានវាយដណ្ដើមតំបន់ម៉ាន់ឈូរីនិងបានចាប់ខ្លួនទាហានរដ្ឋាភិបាលជាង400,000នាក់មិនយូរទៀតឡើយម៉ៅសេទុងបានឡោមព័ទ្ធតំបន់កងទ័ពរដ្ឋាភិបាលជាង400,000នាក់ទៀតហើយកាលនោះដោយសារខ្លាចម៉ៅសេទុងយកបានតំបន់នោះចាងខៃជៀមានបំណងប្រើយន្តហោះចម្បាំងទៅទម្លាក់គ្រាប់បែករំលាយទីនោះចោលក៏ប៉ុន្តែកងទ័ពខ្លួនបានដឹងរឿងនេះក៏ពួកគេបានទម្លាក់អាវុធចោលនឹងបានចោះចូលជាមួយម៉ៅសេទុងដោយសន្តិភាពតែម្ដងប្រការនេះហើយធ្វើឲ្យតុល្យភាពកម្លាំងទ័ពទូទៅខាងម៉ៅសេទុងកាន់តែច្រើនឡើងច្រើនឡើងរីឯខាងលោកចាងខៃជៀត្រូវបាត់បង់ទាំងការទុកចិត្តពីប្រជាជនទូទៅលើបញ្ហាអសមត្ថភាពដឹកនាំប្រទេសនិងការធ្វើឲ្យប្រទេសមានបញ្ហាសេដ្ឋកិច្ចដោយសារទំនិញចេះតែឡើងថ្លៃមិនឈប់ឯលុយវិញមានតម្លៃធ្លាក់ចុះស្រដៀងក្រដាសនៅឆ្នាំ1949កងទ័ពរបស់ម៉ៅសេទុងបានវាយចូលទីក្រុងណានជីងដែលជាតំបន់រដ្ឋបាលរបស់ចាងខៃជៀធ្វើឲ្យរដ្ឋាភិបាលមួយនេះបានរត់បាត់ជើងសរព្រៀតទៅខ្វាងតុងនិងស៊ីឈាន់ខណៈចុងក្រោយគេត្រូវរត់ទៅកោះតៃវ៉ាន់ចាងខៃជៀបាននាំមន្ត្រីនិងកងទ័ពថែមទាំងសាច់ញាតិប្រហែល7លាននាក់និងបានប្រកាសយកក្រុងតៃប៉េនៅកោះតៃវ៉ាន់ធ្វើជារដ្ឋធានីបណ្ដោះអាសន្ននៃរបបសាធារណរដ្ឋចិនរបស់ខ្លួនតែម្ដងចំណែកឯចិនដីគោកទាំងមូលត្រូវបានធ្លាក់ក្រោមការគ្រប់គ្រងរបស់បកកុម្មុយនីសចិនរបស់ម៉ៅសេទុងហើយលោកបានរៀបចំប្រទេសចិនសាជាថ្មីបន្ថែមលើនេះនៅថ្ងៃទី1ខែតុលាឆ្នាំ1949លោកប្រធានម៉ៅសេទុងបានប្រកាសបង្កើតសាធារណរដ្ឋប្រជាមានិតចិនដោយយកទីក្រុងប៉េកាំងជារដ្ឋធានីចាប់ពីពេលនោះមក